បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel បាទឆាន់ YT ទៀតហើយបាទថ្ងៃនេះបាទនិយាយបាទតាក់ទងទៅនឹងការបាទធ្វើ YouTube បាទច្រើនឆ្នាំហើយប៉ុន្តែមិនជោគជ័យដោយសារមូលហេតុអីខ្លះបាទតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាបាទឥឡូវយើងមកនិយាយតាក់ទងទៅនឹងបទពិសោធន៍បាទធ្វើបាទ YouTube បាទច្រើនឆ្នាំហើយបាទនៅតែបរាជ័យបាទនៅតែបាទអត់ជោគជ័យបាទយើងដឹងហើយថាមូលហេតុអីខ្លះបាទទី1គឺបាទខ្វះមេតិកាក៏ដូចជាបាទខ្វះបាទភាពច្នៃប្រឌិតក៏ជាបទពិសោធន៍ក៏ដូចជាផលិតវីដេអូល្អល្អបាទនេះគឺជាគន្លឹះទី1ដែរបាទជាផ្នែកទី1ដែលធ្វើឲ្យយើងបរាជ័យនៃការធ្វើ YouTube ដូចគ្នាបាទទី2បាទយើងជ្រើសរើស content ដែលមិនមែនជារបស់ខ្លួនដែលមិនមែនជារបស់យើងដែលយើងមិនមែនជាអ្នកបង្កើតខ្លួនឯងធ្វើឲ្យប៉ះពាល់ channel ក៏ដូចជា copyright បាទ reused content បាទធ្វើឲ្យប៉ះពាល់ channel បាទខូចជាដើមអានេះក៏ជាកត្តាដែរបាទធ្វើឲ្យបរាជ័យបាទនៅក្នុងការបាទធ្វើ YouTube បាទយើងធ្វើ YouTube បាទព្យាយាមបង្កើតអ្វីដែលជារបស់ខ្លួនឯងមកបានយូរអង្វែងហើយនៅពេលដែលយើងបាន channel មួយដែល original ហើយបើយើងចាំបង្កើតបាទ content ក៏ដូចជាបាទ channel តូចតូចជា brand channel មកដែលយើងមានបាទ Google AdSense ស្រាប់បងប្អូនយើងបង្កើត brand channel ទៀតមកបង្កើតឲ្យប្រភេទផលិតជាវីដេអូ game ក៏ដូចជាបាទវីដេអូបាទងាយស្រួលទៅដល់បរទេសប្រើជាភាសាបរទេសទៅប៉ុន្តែយើងត្រូវមានបាទ main channel ដើមដូចខ្ញុំចឹងខ្ញុំបង្កើត channel ដើមមួយហើយនៅពេលដែល បានជោគជ័យបាទយើងនឹងបង្កើត brand channel បន្ថែមទៀតហើយបងប្អូនយើងបាទធ្វើ YouTube បាទកុំភ្លេចបាទចូលមើលបាទ content នេះបាទយើងអូសមកខាងក្រោមមកបាទយើងនឹងឃើញបាទពាក្យថាបាទ how to you find your video នេះមួយបាទតាក់ទងទៅនឹងការ search របស់ YouTube បាទតាក់ទងនឹងការ suggest បាទរបស់ video របស់យើងហើយទី2នេះបាទ YouTube បាទ search បាទឃើញថាបាទ YouTube វា search ច្រើនមួយរយៈចុងក្រោយនេះបាទតាក់ទងទៅនឹងការមើលបាល់បាទរបៀបបាទមើលបាល់ទាត់ live 2026បាទ website មើលបាល់ទាត់បាទតាក់ទងនឹងរបៀបមើល live football បាទហ្នឹងសុទ្ធតែ content វីដេអូដែលកំពុងតែខ្ទុះបាទ caption ដែលកំពុងតែខ្ទុះហើយបាទនេះគឺបាទវីដេអូរបស់យើងដែលបាទ YouTube បាទ suggest បាទ YouTube រុញបាទវីដេអូរបស់យើងដែលផុសទៅហើយបាទទី1នឹងគឺបាទរបៀបបង្កើតគណនីបាទ JNT បាទនេះខ្ញុំផុសមួយដែរវីដេអូតទៅនឹងវីដេអូនេះបាទទី2នេះបាទ how to watch FIFA អូ FIFA World Cup នេះស្ដាប់ចម្រៀងបាទលើ YouTube ដែលចាក់លុកអានេះសុទ្ធតែ content អវីដេអូដែល YouTube បានរុញច្រានទៅដល់បាទមនុស្សគ្រប់គ្នាបាទពេញពិភពលោកបាទទស្សនាបាទយើងអាចមើលបានបងប្អូនយើងបាទព្យាយាមផុសហើយដាក់ caption ស្តៀងស្តៀងហ្នឹងទៅបាទនឹងផ្ទុះហើយបាទព្យាយាមធ្វើទៅបាទនេះវីដេអូដែលផ្ទុះផ្ទុះនៅក្រោមនេះបាទ channel មួយនេះគួរសមដែរបងប្អូនយើងមកធ្វើវីដេអូទៅផ្ទុះគ្រាន់បានដែរមួយរយៈចុងក្រោយនេះបើយើងព្យាយាមបង្កើតឲ្យបាន100វីដេអូសិនទៅបាទចាំមើលថានឹងជោគជ័យឬក៏យ៉ាងណាហើយព្យាយាមបង្កើតវីដេអូ original ទៅខ្ញុំសង្ឃឹមថាបងប្អូននឹងជោគជ័យហើយធ្លាក់ subscribe ធ្លាក់ដល់ហើយ អាតាក់ទងនឹង trend នេះក៏ល្អដែរបងប្អូនយើងបាទអាចមើលបានបាទ content ដែលកំពុងតែខ្ទុះហើយយើងអាចធ្វើជាគំរូបានហើយយកមកថតជារបស់យើងមកបង្កើតដោយខ្លួនឯងមកដោយគ្រាន់តែមានទូរស័ព្ទដៃក៏បានដែរបង្កើតវីដេអូមក original មកអត់អីទេព្យាយាមស៊ូស៊ូបាទជោគជ័យទាំងអស់គ្នាបាទជួបគ្នាបាទនៅវីដេអូក្រោយទៀតបាទនិយាយបាទតាក់ទងនឹង YouTube ក៏ដូច Facebook បាទនិយាយ។